ស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ Page The Star Tarot។ អញ្ចឹងថ្ងៃនេះយើងមកមើលថាតើមនុស្សម្នាក់ដែលយើងបាត់តំណតំណងមួយគ្នាយូរហើយតើគាត់ឥឡូវមិនអីហ្នឹងហើយហើយតំណតំណងនៅកន្លែងនេះមិនន័យថាយើងមិនដឹងថាចប់នេះចប់ដោយសារអីទេប៉ុន្តែគាត់ដឹងថាដាច់តំណឹងមួយគ្នាអត់បានតាក់ទងឬ chat មួយគ្នាយូរហើយអញ្ចឹងណាហ្នឹងហើយចឹងមកមើលស្រាប់អ្នកទាំងអស់គ្នាបច្ចុប្បន្នហ្នឹងគឺអ្នកទាំងអស់គ្នាលើជីវិតរៀងប្រសើរជាងមុនច្រើនហើយយ៉ាងមិនថាជារឿងការងារឬការរកស៊ីយើងដូចរៀងជោគជ័យជាងមុនច្រើនអីអញ្ចឹងណានឹងឯងយើងរៀនពីអ្វីដែលយើងដែលធ្លាប់រៀនកាយយើងនៅក្មេងនឹងបានច្រើននិយាយទៅគឺដូចយើងបៀខ្លួនឯងពីមនុស្សដែរធម្មតាម្នាក់ជាក្មេងម្នាក់ទៅជាមនុស្សម្នាក់ដែលថាចាស់ទុំជាងមុនហើយមុខរបរការងារអីរបស់យើងនេះក៏រៀងរឹងនឹងធឹងជាងមុនអញ្ចឹងណាអ្នកទាំងអស់គ្នាហ្នឹងហើយអញ្ចឹងស្រាប់គាត់វិញណាគាត់នេះក៏មិនអន់ដែរម្នាក់នេះលើគឺដូចមនុស្សកំពុងតែមាន plan ថានឹងទៅស្រុកក្រៅនឹងទៅកន្លែងណាដែលឆ្ងាយអាចថាទៅនេះទៅដោយសារតែរឿងមិនដឹងថារឿងគាត់រៀនឬក៏រឿងដែលគាត់ត្រូវគ្រួសារបែបណែនាំឲ្យផ្លាស់ប្ដូរទីលំនៅឬក៏មិនទេប៉ុន្តែមានបៀតាក់ទងជាមួយនឹងការធ្វើដំណើរចេញមកហើយធ្វើដំណើរកន្លែងនេះអាចថាមិនចិត្តទេគឺនៅឆ្ងាយហ្នឹងហើយឬក៏អាចថាទៅរស់នៅតែម្ដងក៏ថាបានឬក៏ទៅរៀនបន្តអីនោះក៏ថាបានដែរហើយយើងចូលដល់សំណួរយើងគេថាគាត់រៀងមិនដែរជីវិតគាត់ហើយគាត់គិតមិនមួយយើងអញ្ចឹងណាស្រាប់ពេលបច្ចុប្បន្នជីវិតគាត់ពេលនេះបានន័យថាដូចជីវិតមនុស្សដែរសម្រាប់ជោគជ័យសម្រាប់សេចក្តីប្រាថ្នារបស់គាត់គោលបំណងរបស់គាត់អញ្ចឹងណាអ្វីដែលគាត់ចង់បាននឹងលើវាបានសម្រេចគាត់ធ្វើវាបាននេះគាត់និយាយទៅម្នាក់នេះសប្បាយចិត្តខ្លាំងអារឿងដែលគាត់ធ្វើនេះគាត់សប្បាយចិត្តខ្លាំងគាត់គិតថាគាត់ជោគជ័យហើយនៅលើរឿងនឹងគាត់ហត់នឿយមួយច្រើនហើយហ្នឹងហើយប៊ីតែប៊ីគាត់ល្អមែនបានន័យថាដូចអ្វីដែលគាត់ប៉ងអ្នកទាំងអស់នេះយល់ថានៅពេលណាដែលមនុស្សយើងណាចង់បានរបស់អីមួយចឹងនៅពេលដែលយើងព្យាយាមវាខ្លាំងយើងលះបង់គ្រប់យ៉ាងមិនថាពេលវេលាភាពយុវវ័យឬក៏អ្វីទេហើយដល់ពេលយើងលះបង់ហើយវាមានផលតបស្នងមកវិញឲ្យយើងណាវាជោគជ័យតាមអ្វីដែលយើងចង់បានណាសម័យរូបភាពមើលគឺគាត់អញ្ចឹងគាត់សប្បាយចិត្តខ្លាំងហើយតិចទៀតនឹងប្រហែលជាត្រូវទៅស្រុកក្រៅគេគាត់ហ្នឹងមើលទៅហ្នឹងហើយហើយគាត់គិតមិនមួយយើងគាត់ថាយើងលើផ្លែពីលើកមុនដូចបៀដែលអ្នកទាំងអស់គ្នាចេញមកអញ្ចឹងគាត់និយាយដូចគ្នាអញ្ចឹងមកន័យថាម្នាក់នេះគឺចាំសង្កេតមើលយើងដែរចាំយើងអាពេលទស្សនភាពទៅថានៅមួយគ្នាដូចគ្នាហើយគាត់ថាយើងឥឡូវរៀងចាស់ទុំជាងមុនរៀងចិត្តនឹងជាងមុនហើយដូចជាមនុស្សម្នាក់ទៀតពីមនុស្សអតីតកាលអញ្ចឹងហើយអ្នកនៅនេះបើសិនជាខ្លះណាថាគាត់នៅអតីតកាលស្គាល់គ្នាមួយអ្នកប្រុសនេះអត់ទាន់កែសម្ផស្សកែរូបរាងឬក៏យើងអត់ទាន់មានរបរអីច្បាស់លាស់ពេលបច្ចុប្បន្នអ្នកទាំងអស់គ្នាមកមើលនេះអ្នកទាំងអស់គ្នាគាត់ជាមានកន្លែងណាមួយដែលខុសឬក៏ពីមុនណាឬក៏បែបយើងកែឬក៏យើងថែមមុខរបរដូចខ្ញុំនិយាយចឹងមិនថាព្រោះនៅកន្លែងនេះបៀរបស់អ្នកទាំងអស់គ្នាគឺមានការកែប្រែមិនថាជារឿងលុយកាក់ឬក៏រឿងការងារហ្នឹងហើយហើយបើសិនជាមានភាគរយតិចអ្នកនៅក្នុងហ្នឹងណាជាជាយើងថាជាយើងអញ្ចឹងយើងមានគ្រួសារប៉ុន្តែយើងនៅនឹកនេះដល់អ្នកចាស់របស់យើងអញ្ចឹងយើងចេះតែបែបមកមើលពីគេបែបមិនហើយអីមិនយើងក៏ចង់ដឹងពីគេអាចទៅរួចព្រោះមានបៀអ្នកដែលមានគ្រួសារហើយនៅក្នុងនេះដូចគ្នាហ្នឹងហើយគាត់ថាបៀរបស់គាត់នេះអត់ទាន់ឃើញមានខាងគ្រួសារចេញមកទេឃើញបៀដូចមនុស្សនៅម្នាក់ឯងអឺហើយស្រាប់គាត់គាត់គិតមិនមួយយើងបើតាបានតាក់ទងគ្នាប៉ុន្តែគាត់ដឹងថាតាមដានយើងរបៀបមិន check យើងរបៀបមិនគាត់និយាយទៅដូចមនុស្សស្គាល់ស្គាល់ Facebook យើងស្គាល់អីរបស់យើងអញ្ចឹងណាតាមដានមើលរហូតតាសួរថាស្រឡាញ់អត់ស្រឡាញ់មានអត់ទេបៀរបស់គាត់ស្រឡាញ់ប៉ុន្តែគាត់ថាពេលខ្លះគាត់ក៏អត់អាចបែបដូចមនុស្សស្រឡាញ់តែអត់ទាន់ហ៊ានធ្វើអីហ្នឹងឯងនេះ energy របស់គាត់ណាអឺ OK អញ្ចឹងសម្រាប់ថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយវាជា general reading ហើយបើសិនជាអ្នកទាំងអស់នេះចង់ច្បាស់អាច chat ទៅខាង admin ដើម្បីយើងទូទាបផ្ទាល់ខ្លួនបាននឹង